Hi, welcome again to our short video lesson. In this video, I'm going to show you about negative or present continuous. Okay, let's start together. សួស្តីមកកាន់វីដេអូខ្លីៗរៀនភាសាអង់គ្លេសម្ដងទៀតដែលនៅក្នុងវីដេអូផងដែរគឺខ្ញុំបាទនឹងបង្ហាញអ្នករាល់គ្នាទៅតទៅនឹងទម្រង់បដិសេធរបស់បច្ចុប្បន្នកាលកំពុងបន្តគឺ present continuous ហើយយើងចាប់ដឹងដល់គ្នានេះគឺជារូបមន្តបាទ subject ផ្លូវជាមួយនឹង to be ផ្លូវជាមួយនឹង not ផ្លូវជាមួយនឹង verb ing ផ្លូវជាមួយនឹង object okay ឧទាហរណ៍ example ចឹង I នេះជា subject am ជា verb to be បន្តែនៅកន្លែងយើងបូកជាមួយនឹង not okay បូកជាមួយនឹង not បាទហើយតើយើងបូកជាមួយនឹង verb កិរិយាសព្ទបន្តែកិរិយាសព្ទគឺបូកជាមួយ ing នេះតើគឺ object okay okay តោះអញ្ចឹង I am not doing exercise right now ឥឡូវនេះហេឡូនេះខ្ញុំមិនមែនកំពុងធ្វើលំហាត់ទេទៀត We are not watching TV at the moment We are not watching TV at the moment ខណៈពេលនេះយើងមិនមែនមើលទូរទស្សន៍ទេអូខេ they are not playing volleyball now ឥឡូវនេះពួកយើងមិនមែនកំពុងតែលេងបាល់ទេអូខេ you are not cooking dinner at this moment ខណៈពេលនេះអ្នកមិនមែនកំពុងតែចម្អិនអាហារពេលល្ងាចនេះទេ He is not studying English right now ខណៈពេលនេះគាត់មិនមែនកំពុងសិក្សាភាសាឬនោះទេ She is not writing a letter now ឥឡូវនេះនាងមិនមែនកំពុងសរសេរអក្សរនោះទេ It is not crying at this moment. ខណៈពេលនេះវាមិនមែនកំពុងយំនោះទេ Okay. ចាំដូចជាអស់ហើយបាទយកគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយបើសិនជាពេញចិត្តនៅវីដេអូនេះបាទអ្នកមិនទាន់បាន Subscribe កុំភ្លេចជួយចុច Subscribe ផងណាដើម្បីទទួលបាននៅវីដេអូបន្តបន្តទៀតតទៅតាម Present Continuous. Goodbye.